ើបងគ្មានគេនៅក្នុងដួងចិត្តកុំស្បន់បំពេញក៏ហងកាប៉ិនបើមិនចិនតែតងវើក្បត់មុខអូស្នៃអូននៅមុខគេស្នៃគេចិនជួរីរេមិនប្រកបអូនជាអ្នកទ្រមក៏ចេះលឿយហន់មិនចង់ឲ្យបងនៅក្បត់រហូតឡើយសុំចង់ព្រោះខ្ញុំចង់ឲ្យចាប់កាន់តាស្នេហ៍មិនរាប់រតទៀតទេសុំអ្នកអានជួយដឹងឮផងខ្ញុំសុំចង់កាសាយប្រចោទៀងអងរឿងរ៉ាវណែកំឡងលំចោពីអូនបងព្រោះនេះសៃបងកាយលែងឡើងហើយដងជាពីដងតាស្រីណាទ្រមបានអង្តែក្បនបានចេញតែបន្តប្រមិនដឹងចិនខ្ញុំនេះឆ្អែតដល់កធីបចោលែងនៅបន្តធ្វើអ្នកទ្រមសំចឹងកាសែព្រោះខ្ញុំចង់ឲ្យចាប់កាន់កាសណៃមិនរាប់រតទៀតទេសំអ្នកអានជួយដឹងឮផងចាំកាសាយប្រចោទៀងអងរឿងរ៉ាវណែកំឡងលំចោពីអូនបងព្រោះនេះសៃបងកាយលែងឡើងហើយទៀតទេសុំអ្នកអានជួយដឹងឮផងខ្ញុំសុំចង់កាសាយប្រចោទៀងអងរឿងរ៉ាវណែកំឡងលំចោពីអូនបងព្រោះនេះសៃបងសុំចង់កាសាយព្រោះខ្ញុំចង់ឲ្យចាប់កាន់កាសាយមិនរាប់រតទៀតទេជួយដឹងលើផងសុំចាំ